មានមនុស្សមួយចំនួនតែងតែមានជំនឿគិតថាការរស់នៅលើទឹកដីខ្លះថាទឹកដីកន្លែងនេះជាទឹកដីដែលផ្ដល់សេចក្តីសុខឲ្យកន្លែងនោះមិនផ្ដល់សេចក្តីសុខឲ្យទេសម្គាល់ថាទឹកដីនេះនាំមកនៅគ្រោះមហន្តរាយទីកន្លែងនោះគឺបានសុខបានសុភមង្គលអីចឹងទៅរហូតដល់មានរឿងទាស់តែងគ្នាក្នុងគ្រួសារអីហ្នឹងក៏ស្ដីបន្ទោសទៅលើផែនដីព្រៃស្វាយអីទាំងអស់ហ្នឹងអញ្ចឹងហើយទាំងអស់នេះគឺជាជំនឿមួយដែលប្រសិទ្ធកម្មផលហើយប្រសិទ្ធការពិតយើងមិនសិក្សានៅការពិតនៅក្នុងធម៌ទេយើងជឿទៅលើទីកន្លែងរឹកពីវេលាឲ្យផលព្រះដ៏មានរភិយព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងប្រកាសថាមួយប្ររូបចំពោះព្រះកង្ខារេវតៈហ្នឹងគឺព្រះអង្គសម្ដែងថាគាមាវីយតិវីរញ្ញេនណេវីយតិវីថលេយដ្ឋអរហន្តោវិហរន្តេតាំងភូមិរាមៈណាយកន្តេមានសេចក្តីថាព្រះរយៈលោករស់នៅក្នុងទីកន្លែងណាក៏ដោយសូម្បីទីកន្លែងនោះជាទីកន្លែងខ្ពស់ក្តីទាបក្តីព្រៃក្តីទីវាលក្តីឬក៏ទីមិនរៀបស្មើក្តីទីកន្លែងនោះគឺជាទីកន្លែងដែលមានក្តីសុខទាំងអស់អត្ថន័យខ្លឹមសារនៃប្រកាសថានេះចង់សម្ដែងថាឲ្យតែចិត្តរបស់យើងនឹងស្ងប់ហើយស្រួលហើយចិត្តរបស់យើងនឹងមិនបៀតបៀនគ្នាហើយគឺរស់នៅទីកន្លែងណាក៏សុខស្រួលដែរការដែលមិនសុខស្រួលនឹងគឺតាក់តងមកពីផ្លូវចិត្តរបស់យើងខ្វះមេត្តាខ្វះសតិខ្វះស្មារតីអញ្ចឹងទៅបានជាមានគំនិតគិតថានៅទីកន្លែងនោះមានក្តីសុខទីកន្លែងនេះដូចជាវឹកវរមិនសូវស្រួលអីអញ្ចឹងទៅតែតាមពិតអត់មានរឹកពៀវេលាដីធ្លីណាឲ្យផលជាទុកអីទេគឺរស់នៅទីកន្លែងណាក៏បានដែរឲ្យតែចិត្តរបស់យើងនឹងព្រមទៅតាមការពិតហើយរស់នៅទីកន្លែងនោះយើងមិនបៀតបៀនអ្នកណាអ្នកណីទាំងអស់យើងផ្សាយមេត្តាចិត្តទៅគឺបានក្តីសុខក្តីចម្រើនហើយអញ្ចឹងយើងក៏មានជំនឿប្រសិទ្ធហេតុផលអីយើងត្រូវដឹងថាកន្លែងដែលយើងកំពុងរស់នៅហ្នឹងគឺឲ្យតែយើងមានមេត្តាទៅគឺគ្រប់គ្រាន់ហើយកន្លែងណាក៏ដោយគឺមានសេចក្តីសុខពេញបបោឲ្យតែយើងមានមេត្តាចិត្តដល់គ្នានឹងគ្នា